ហេតុតែអ្នកស្រឡាញ់ធម្មជាតិស្រឡាញ់ផ្កាដល់រដូវកុំឲ្យខកខានបងប្អូនហើយអាណិតតាដែរគាត់មកដួលស្លាប់នៅកណ្ដាលផ្កានេះហ្នឹងហើយជំរាបសួរពុកម៉ែបងប្អូន ពីម្សិលមិញនេះខ្ញុំបានទៅលេងខេត្តឈីបាក់លែងសួនផ្កាមួយកន្លែងដែលមានកន្លែងទេសចរមួយកន្លែងដែលល្បីដែរក្នុងប្រទេសជប៉ុនអញ្ចឹងណាខ្ញុំទៅដល់ប្រហែល10 20នាទីពងឈរថតបងប្អូនហើយឃើញតាគាត់ដើរដើរគាត់ដួលព្រុសចំកដាផ្កាចូលផ្កាអញ្ចឹងសងខាងណាដល់ពេលអញ្ចឹងខ្ញុំគិតថាគាត់ធ្វើគាត់អីចឹងទៅភាកច្រើនស្មាតោជនជាតិជប៉ុនលក្ខណៈមនុស្សអត់គ្រប់ លក្ខណៈច្រើនចូលចិត្តដើរដើរគាត់ដួលគាត់ប្រកាច់គាត់អីចឹងទៅហើយខ្ញុំក៏គិតថាប្រហែលជាគាត់ធ្វើជាដួលធ្វើអីឬគាត់ដេកថតដេកអីចឹងណាស្មាតមិនទៅថាជនជាតិគេមិនទេប៉ុន្តែនេះយើងភិកច្រើននៅនៅយូរទៅយើងដឹងចឹងណាដល់ពេលឃើញចឹងទៅគិតថាតាគាត់ធ្វើដួលធ្វើអីថតដល់ពេលមានណាឃើញចាស់ចាស់ជប៉ុនគ្នាគាត់មករោម តែខ្មែរយើងដួលស្លាប់ដួលអីអញ្ចេះភាគច្រើនខ្មែរគ្នាយើងយកប្រេងខ្យល់ប្រេងកាឡាមករឹតមកអីសង្គ្រោះធ្វើចលនាបេះដូងខ្លួនឯងតែជប៉ុនគេអត់ទេគឺសគេឈរមើលគេឈរមើលគេអត់ប៉ះពាល់ទាំងអស់ទុកឲ្យអ្នកធ្វើការដែលមានជំនាញគេមកវិញអញ្ចឹងណាគេអត់ប៉ះពាល់ទេបើថាជួយគេរស់មិនអីជួយគេស្លាប់មានទោសសម្រាប់មនុស្សទៀតអញ្ចឹងណាដល់ពេលមកដំបងហើយគេទេប្រហែលជា10នាទីទេមកមកដំបងគឺឡាន ឡានពេទ្យអឺមកដំបូងគឺនេះពេទ្យសង្គ្រោះនិងប៉ូលីសមួយដែលមកធ្វើចលនាបេះដូងអញ្ចឹងទៅដល់ពេលក្រោយមកក៏ឡានពេទ្យអឺឡានទឹកនិយាយត្រឡប់ត្រឡប់ចូលគ្នាឡានទឹកគេមកម្ដងឡានពលិកគេភ័យប៉ុន្តែក៏គេមានជំនាញធ្វើចលនាបេះដូងដែរគេជួយសង្គ្រោះដែរអញ្ចឹងណាហើយប៉ូលីសក៏គាត់ទៅសួរយាយថាពីណាដែលឃើញហេតុការណ៍ហ្នឹងអញ្ចឹងទៅយាយក៏គាត់លើកដៃថាគាត់ឃើញឃើញហើយក៏គាត់ថាដួលរបៀបមិនវិញគាត់ធ្វើតាមអញ្ចឹងទៅ ហើយស្រឡាញ់ជនជាតិនឹងវាថាពេលឡានសង្គ្រោះឬអីមកចឹងគេលើកដៃទាំងអស់គ្នាលើកដៃផ្ដល់សញ្ញាថាអ្នកជំងឺឬអ្នកមានគ្រោះថ្នាក់នៅទីនេះចឹងណាគេលើកដៃព្រាតប្រាប់ចឹងទៅហើយខ្ញុំក៏ដើរមកឆ្ងាយវិញទុកឲ្យអ្នកគេមានជំនាញគេធ្វើការទៅយើងកុំទៅចិត្តគេដល់ក្រោយពីឡានទឹកមកក៏ឡានសង្គ្រោះគេមកម្ដងចឹងណាបងប្អូនឡានសង្គ្រោះគេមកក៏គេ ទាញអាខែស្នែងគេអីគេមកយើងក៏មកឲ្យឆ្ងាយពីគេទៅកុំឲ្យទើសដៃទើសជើងគេយើងគ្មានជំនាញគ្មានអីខាងធ្វើចលនាបេះដូងទេគាត់ថាអ្នកទៅទេសចរនឹងវាថាអស់អារម្មណ៍ថតគេឈរមើលតាព្រាតអាណិតតាដែរដែលគាត់ដើរដើរមើលដួលព្រុសចឹងទៅក្តារថ្ងៃត្រង់មេឃមិនសូវជាក្តៅហ្មងទេក្តៅដូចមានខ្យល់វានៅតិចតិចតិចឡើយចឹងណាវាអត់តន់ផុតខែត្រជាក់ដៅជាក់ទេ វានៅតិចចំហាយតិចដែរហើយនេះខាងសង្គ្រោះគេមកចឹងទៅបងប្អូនហ្នឹងហើយគេមកដល់ស្ដាយនិយាយរួមមិនថាពេទ្យថាប៉ូលីសថាខាងនេះគេសិតតែមានចេះខាងសង្គ្រោះធ្វើចលនាបេះដូងធ្វើអីចឹងទាំងអស់គ្នាចឹងណាហើយទេអត់យូរទេតែ10នាទីមកដល់ហើយមកដល់ចឹងគេលើកដៃជាសញ្ញាបកដៃថានៅនេះនៅនេះមានអ្នកសង្គ្រោះចឹងទៅ សើជនជាតិគេសហការគ្នាបានល្អបងប្អូននេះឥឡូវគេដេញឲ្យចេញឲ្យឆ្ងាយឲ្យមានខ្យល់អាកាសធ្វើចលនាអញ្ចឹងណាឲ្យស្លាស់កុំឲ្យរោមចិត្តតាពេកហើយអ្នកប៉ុស្តិ៍មានគេមានតែមួយទេអ្នកយកប៉ុស្តិ៍មានអញ្ចឹងគេហ្នឹងមានតែប៉ូលីសនិងពេទ្យសង្គ្រោះ ពេលមើលគេធ្វើធ្វើចូលញ៉ាឡើយហ្នឹង ហ្នឹងហើយខេត្តតែស្រឡាញ់ធម្មជាតិស្រឡាញ់ផ្កាសុខចិត្តដើមមើលអញ្ចឹងណាខ្ញុំចង់នៅប្រទេសជប៉ុនបងប្អូនតែបើថាឲ្យចាស់ជរានៅក្នុងប្រទេសជប៉ុនដូចជាអត់ចង់ទេមើលទៅចាស់ជប៉ុនក៏ឯកាដើរតែឯងដួលស្លាប់តែឯងអញ្ចឹងណាគ្មានកូនគ្មានចៅបើចំណាស់ចំណាស់តាចេះបើខ្មែរយើងប្រហែលជាមានកូនមានអីដើរលេងជុំគ្នាអញ្ចឹងណានាំដើរលេងនាំអីចឹងទៅតាគាត់តែឯងប្រហែលពីពីអ្នកយាយតាយាយជាប្រពន្ធដឹងអីដឹងខ្ញុំមិនបានដឹងដែរឃើញតែគាត់ឈរមើលឲ្យទេហៅធ្វើអីចឹងទៅហើយឥឡូវឡានពេទ្យទៅឡានប៉ូលីសមកដល់ហើយហ្នឹងហើយវីដេអូមានតែប៉ុណ្្នឹងបងប្អូនជម្រាបលា bye bye.